PCX ដូរស្បែកស៊ីន Honda តម្លៃ promotion គឺយើងនៅតែមានទេតម្លៃស្មើនឹងកាហ្វេតែ4កែវឯណាហើយស្បែកស៊ីន Honda ពេលយើងដូរហើយយើងត្រូវយកត្រឡោកចាក់កាឡាដើម្បីឲ្យវាជិះ smooth ល្អណាអញ្ចឹងម៉ូតូនេះគឺដូរតែស្បែកទេរីឯត្រឡោកគឺយើងយកត្រឡោកស៊ីនពីម៉ូតូទៅចាក់កាឡាដើម្បីឲ្យដេប៉ា smooth ដេប៉ាអត់ញ័របើករណីដូរស្បែកស៊ីនហើយយើងអត់ចាក់កាឡាគឺដេប៉ាញ័រហើយណាហើយត្រឡោកបើសិនជាត្រឡោកខូចក៏យើងដូរប៉ុន្តែម៉ូតូនេះត្រឡោកអត់ខូចទេគឺយើងយកត្រឡោកចាស់ដើម្បីទៅចាក់កាឡាណាឃើញចាក់ស្ដែងយើងចាក់កាឡាចឹងមកដើម្បីឲ្យម៉ូតូជិះ smooth ល្អចាក់កាឡាអស់តម្លៃកាហ្វេតែមួយកែវជាងឯណាគឺអាចឲ្យម៉ូតូជិះ smooth បានហើយអញ្ចឹងការប្រើប្រាស់ស្បែកស៊ីនគឺប្រើប្រាស់បានយូរប្រើបាន2 3 4ឆ្នាំអីណាគឺគុណភាពប្រើបានយូរហើយជិះយូរប៉ុណ្ណាក៏ smooth ល្អដែរណាសំខាន់ឲ្យតែត្រឡោកយើងនៅកាឡាល្អអញ្ចឹងគឺយើងធ្វើអត់អស់លុយច្រើនទេបើករណីតែម៉ូតូយើងនៅស្អាតអញ្ចឹងបើត្រឡោកនៅស្អាតយើងអត់ដូរទេស្បែកនៅស្អាតក៏យើងអត់ដូរដែរយើងចាក់តែកាឡាទៅបានហើយអញ្ចឹងខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតត្រឡោកស៊ីនដូរហើយយើងចាក់កាឡាថែមបានជិះ smooth ល្អដែលប៉ាអត់ក្រាក់ដែលប៉ាអត់ញាក់ស្បែកស៊ីនក៏ដោយពេលយើងដូរស្បែកស៊ីនហើយចាក់កាឡាដើម្បីឲ្យដេប៉ា smooth ដេប៉ាអត់ក្រាក់ដេប៉ាអត់ញាក់បើសិនជាបងបងដូរហើយអត់ចាក់កាឡាគឺដេប៉ាញាក់ហើយណាបញ្ជាក់ហើយបញ្ជាក់ទៀតបោះស៊ីននៅពេលណាដែលយើងចាក់កាឡាហើយជិះ smooth ល្អស្ទុះល្អ100%ពេលដែលយើងចាក់កាឡាហើយគឺម៉ូតូស្ទុះជាងមុនណាហើយអត់ស៊ីស្បែកទេហើយអត់លឺសលេងទេហើយបើករណីធ្វើតឡាធ្វើតកាឡាខុសបើករណីធ្វើកាឡាខុសស៊ីស្បែកហើយលឺសលេងណាតែខាងខ្ញុំខ្ញុំមានការធានាឲ្យអត់មានលឺសលេងអត់មានស៊ីស្បែកហើយមានការធានារយៈពេល3ខែប្រើបោះស៊ីនស្បែកជិះ2 3 4ឆ្នាំអីគឺនៅស្ទុះធម្មតាណាអាស្រ័យលើយើងជិះតិចជិះច្រើនណាអញ្ចឹងបងបងអាចប្រើប្រាស់បោះស៊ីនក្រុមហ៊ុន Honda បានមានការធានាមានការបញ្ចុះតម្លៃ discount ដោយដែលខ្ញុំបាននិយាយអញ្ចឹងណាអាចតាក់ទងមកបានអស់លុយតិចហើយគុណភាពល្អ។